ពងទាចៀនជ្រូកមកចានហ្នឹងណាអស់បាយកកពីរបីចានណាចូលចិត្តខ្លាំងមែនតែននៅរៀនហ្នឹងក៏ចូលចិត្តហូបហើយមកដល់ឥឡូវក៏នៅតែចូលចិត្តហូបឆ្ងាញ់មែនតែនបងប្អូនងាយងាយហើយអស់លុយតិចបានឆ្ងាញ់ទៀតហូបពីរបីនាក់ហ្នឹងគឺមកល្មមបងប្អូនយើងដាច់លុយយើងធ្វើតែអញ្ចឹងទៅយើងសល់លុយហើយ នាងខ្ញុំចូលចិត្តហូបមែនតែនរសជាតិរបស់គេឆ្ងាញ់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកធ្វើពងទាចៀនជ្រូកអញ្ចឹងណាបងប្អូនមុខម្ហូបហ្នឹងរៀងប្លែកតិចហើយព្រោះឆ្នៃខ្លួនឯងណាបងប្អូនអត់បានរៀនក្បួនមកពីណាទេកាលនៅរៀនគឺចូលចិត្តមែនតែនហើយមកដល់ឥឡូវក៏នៅតែចូលចិត្តដែរកាលនៅរៀនមួយថ្ងៃហ្នឹងហូប3ពេលគឺអត់ចេះធុញតែម្ដងចូលចិត្តខ្លាំងមែនតែនអស់លុយតិចឆ្ងាញ់ហើយងាយទៀតបងប្អូន គ្នា3នាក់អីតែម្នាក់1000ដាក់មកអូយគឺអស់បាយម្នាក់2 3ចានអីហ្នឹងមកល្មមអញ្ចឹងណានាងខ្ញុំចៀនពងទាហ្នឹងអត់ចូលចិត្តអឺនៅជួភ្នៅទេនាងខ្ញុំចូលចិត្តបែបក្រៀមក្រៀមក្រហមអញ្ចឹងណាបានចេះហូបបើនៅជួភ្នៅហ្នឹងគឺអត់សូវប៉ិនហូបទេបើបងប្អូនចូលចិត្តជួភ្នៅនៅសសអីក៏ធ្វើទៅតាមហ្នឹងទៅតែនាងខ្ញុំចូលចិត្តពូក្រហមអញ្ចឹងណាមួយមុខហ្នឹងធានាថាឆ្ងាញ់ហើយអស់លុយតិចទៀតបងប្អូននៅពេលដែលយើងទៅរៀនឬក៏ពេលយើងចង់ខែអីចឹងណាយើងអាចធ្វើមួយមុខនឹងហូបបានបានឆ្ងាញ់ទៀតអញ្ចឹងនេះខ្ញុំក៏ដាក់ចៀនម្ដងមួយម្ដងមួយអត់ដាក់ទាំងអស់តែម្ដងទេបងប្អូនដាក់មួយមួយអញ្ចឹងទៅបានធំទៀត ដោយសារទេពងទាហ្នឹងមានតែ3គ្រាប់អញ្ចឹងណាយើងចៀនម្ដងមួយម្ដងមួយបានធំហើយបានក្រៀមល្អអញ្ចឹងទៀតនឹងខ្ញុំចៀនតាន់តែអស់ពេលចៀនមួយថែមខ្លាញ់ម្ដងមួយអញ្ចឹងណាចៀនបានហើយបងប្អូនហើយពណ៌របស់គេនឹងស្រស់រួចហើយបានតែធ្វើទឹកគ្រឿងអញ្ចឹងណានាងខ្ញុំដាក់ម្ទេសខ្ទឹមសប៊ីចេងដាក់អំបិលបន្តិចបានហើយបងប្អូនព្រោះយើងនៅដាក់គ្រឿងផ្សេងទៀតអញ្ចឹងណាយើងអាចដាក់ច្រើនទេអញ្ចឹងនាងខ្ញុំបុកជ្រុំទៅជ្រុំមកអត់សូវចូលចិត្តហើយអញ្ចឹងក៏ដាក់ម្ទេសតាមបន្តិចអញ្ចឹងណាហើយដាច់លុយដាច់ខ្លាំងមែនតើសំបីតែក្រូចក៏អត់មានលុយទិញដែរឥឡូវនេះសល់ក្រូចមួយចំណិតអញ្ចឹងប៉ុណ្ណឹងក៏បានដែរមិនអីទេហើយក៏ដាក់ទឹកស៊ីអ៊ូចូលហើយក៏ក្លុកតិចតិចណានៅពេលដែលក្លុកតិចតិចហើយពងទាហ្នឹងគឺយើងយកទៅហាន់ជាចំណិតដុំដុំមកល្មមដែលយើងចង់បានរួចហើយយកទៅគ្រឿងដែលយើងបំបាញ់មកហ្នឹងដាក់ពីលើដាក់ជីនាងវងជីប្រាំងអញ្ចឹងទៅច្បល់បងប្អូនច្បល់ទៅច្បល់មកឲ្យមកល្មមដែលសពហើយអញ្ចឹងណានេះខ្ញុំច្បល់ក្នុងចានច្បល់ទៅច្បល់មកហ្នឹងតូចខ្លាំងពេកដល់ពេលអញ្ចឹងមានតែចូលទៅច្បល់នឹងត្បាល់អញ្ចឹងណានឹងខ្ញុំដាក់ក្នុងត្បាល់តែម្ដងទៅធ្វើម៉េចបើវាពិបាកពេកទៅញឹមញំខ្លាំងពេកអញ្ចឹងណាអញ្ចឹងក៏មានទៅយកទៅដាក់ក្នុងត្បាល់ក្លុកទៅក្លុកមកអញ្ចឹងណាវិធីសាស្ត្ររបស់នេះខ្ញុំស្រួលស្រួលងាយទៀតបងប្អូនតែបើបងប្អូនអឺចង់ហូបច្រើនអីក៏ធ្វើច្រើនជាងហ្នឹងទៅតែបងប្អូនមានចានតលេដាក់ក្នុងចានណាកុំដាក់ក្នុងត្បាល់ដូចនាងខ្ញុំរួចហើយមករៀបឌីគ័រឲ្យស្រស់ស្អាតបន្តិចបន្តិចសិនអញ្ចឹងណាដាក់ជាមួយបាយកកអញ្ចឹងមកអូឆ្ងាញ់មែនតែនកូននាងខ្ញុំហ្នឹងពេលមកដល់ហ្នឹងក៏ថាម៉ាក់ចង់ហូបពងទាចៀនអញ្ចឹងក៏សម្រេចចិត្តថាធ្វើមួយមុខហ្នឹងទៅប្រចាំតកូលរបស់ម៉ាក់នៅពេលដែលម៉ាក់ទៅរៀនរាល់ថ្ងៃគឺហូបតែអញ្ចឹងឯងអញ្ចឹងក៏ធ្វើឲ្យកូនហូបម្ដងទៅស្នាដៃប្រចាំតកូលដែលយើងកាលនៅរៀនអីអញ្ចឹងណាបងប្អូនបងប្អូនណាខ្លះដែលកាលនៅរៀនហ្នឹងធ្លាប់សំចាយលុយទុកអឺយកលុយទៅរៀនគួរអញ្ចឹងណាចេញមុខម៉ាក់នឹងខ្ញុំហូបហើយគឺរសជាតិហ្នឹងនៅតែដែលឆ្ងាញ់មែនតែនរសជាតិរបស់គេហ្នឹងនៅតែដែលវ៉ាវចេញមួយអញ្ចឹងណាអញ្ចឹងក៏លើកមកជូនបងប្អូនមើលឲ្យអាចរៀនធ្វើតាមក៏បានដែរបងប្អូនមួយមុខហ្នឹងយើងហូបជាមួយបាយក៏បានក្លែមក៏បានអញ្ចឹងណាធ្វើម្ហូបក្លែមក៏បានគឺឆ្ងាញ់មែនតែនរសជាតិហ្នឹងគឺប្លែកជាងយើងចៀនក្លុកអីធម្មតាអញ្ចឹងទៅនេះខ្ញុំហូបហ្នឹងហូបអស់បាយ2 3ចានណាបងប្អូនកូននាងខ្ញុំក៏ចូលចិត្តហូបដូចនាងខ្ញុំអញ្ចឹងដែរណាអញ្ចឹងក៏ហូប3នាក់ទៅព្រោះល្មមពងទា3គ្រាប់ហ្នឹងគ្នា3នាក់ហ្នឹងឆ្អែតបាយបានមកពេលទៅរណាបានម៉ាក់ដែលចេះសំលុយចេះធ្វើម្ហូបត្បិតត្បៀតអីអញ្ចឹងណាមកទៅសើខ្លួនឯងតិចតិចនាងខ្ញុំសើប៉ុណ្ណេះចេះប៉ុណ្ណាក៏ធ្វើប៉ុណ្ណឹងទៅធ្វើម៉េចប៉ុន្តែឆ្ងាញ់ម្ហូបរបស់នាងខ្ញុំទៅបីថានាងខ្ញុំមិនសូវបានធ្វើម្ហូបដិតដល់ដូចអឺ ស្ត្រីមេផ្ទះផ្សេងផ្សេងៗទេប៉ុន្តែធ្វើមកម្ដងម្ដងអូមិនបាច់និយាយ ចេះច្នៃបានគ្រប់មុខម្ហូបអញ្ចឹងណាព្រោះយើងធ្លាប់តាំងពីដើមមកហើយអរ